ទ <Nee liksomality> ោះសារព័ត៌មានជាតិមីត្រីបពន់ជាមួយនឹងកីឡាកររត់ម៉ារ៉ាតុងកម្រិតពិភពលោកខាវិនបានស្លាប់នៅក្នុងគ្រោះថ្នាក់ចរាចរណ៍ជាមួយនឹងគ្រួបងបឹកកីឡាករកាន់ឯកតកម្មពិភពលោករត់ម៉ារ៉ាតុងផ្នែកបររសញ្ជាតិកេនយ៉ាគឺខ elvin Kiptun វ័យ24ឆ្នាំបានស្លាប់បាត់បង់ជីវិតហើយនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍តាមដងផ្លូវនៅក្នុងប្រទេសកំណត់របស់លោក នេះបើយោងតាមសារព័ត៌មាន BBC បានចេញផ្សាយនៅថ្ងៃទី13ខែគំភៈឆ្នាំ2024លោកបានស្លាប់ជាមួយនឹងក្រុមបង្វឹករបស់លោកដែលមានឈ្មោះថា Kawak Hakeimi Simona ស نجीत Wanda នៅក្នុងរថយន្តមួយគ្រឿងដែលស្ថិតទៅតាមដងផ្លូវភ ieck ម្លិចប្រទេសកេនយ៉ាកាលពីថ្ងៃអាទិត្យកីឡាករគីបធុំគឺបានបំផិតឯកតកម្មនៅក្នុងឆ្នាំ2023ក្នុងនាមជាគូប្រជែងមិត្តរួមជាតិគឺ Elo Kupchok ដែលជាកីឡាកររត់마រ៉ាតុងម្នាក់នៅក្នុងចំណោមកីឡាកររត់마រ៉ាតុងដកអស្ចារបំផុតនោះឈីបធុំគឺបានធ្វើយ៉ាងល្អនៅក្នុងឯកតកម្មរបឈីបឈុកដោយរត់ចម្ងាយបាន42គីឡូម៉ែត្រដោយប្រើរយៈពេលត្រឹមតែ2ម៉ោងនិង35វិនាទីតែប៉ុណ្ណោះនៅទីក្រុងឈីកាហ្គោសហរដ្ឋអាមេរិកកាលពីខែតុលាឆ្នាំមុន